ថ្ងៃនេះបងឯមលៀងមាត់មួយផ្ទះធំនេះគឺមានមេតិការដូចតទៅទី1គឺមេប៉ូលីសថៃបង្កកទ្រព្យសម្បត្តិលោកលីយ៉ុងផាត់តម្លៃ70លានបាតតាពិតប៉ូលីសថៃចាប់ផ្ដើមយុទ្ធនាការបង្កកទ្រព្យសម្បត្តិរបស់មន្ត្រីខ្មែរដែលពាក់ព័ន្ធនៅក្នុងការឆបោកអនឡាញតែយ៉ាងណាតើចំណាត់ការនេះមានន័យយ៉ាងម៉េចវាគ្រាន់តែជារបៀបដែលធ្វើដើម្បីបង្ខូចគេមន្ត្រីខ្មែរឬក៏រដ្ឋាភិបាលកម្ពុជាឬយ៉ាងណាព្រោះអីលោកលីយ៉ុងផាត់គឺជាសមាជិកព្រឹទ្ធសភាកម្ពុជាកូតាគណៈបកប្រជាជនផងហើយជាទីប្រឹក្សារបស់ថ្នាក់ដឹកនាំកម្ពុជារបស់កម្ពុជាផងទី2គឺមេភូមិជោគជ័យបញ្ជាក់ថាថៃពិតជាបានឈូសកំទេចផ្ទះខ្មែរមែនឈូសតែមួយខ្នងទេបាទអញ្ចឹងគាត់បញ្ជាក់កុំឲ្យថា2 3ខ្នងអីថាតែមួយខ្នងទេតែយ៉ាងណាគឺជាការបញ្ជាក់ពីមេភូមិជោគជ័យថាពិតជាថៃបានឈូសផ្ទះនៅក្នុងដីខ្មែរមែនហើយជាផ្ទះខ្មែរទៀតហើយពួកគាត់បានតែសម្លឹងមើលភ្លឺតែប៉ុណ្្នឹងឯងទី3គឺកម្ពុជាទី3គឺកម្ពុជាទំនងជាធ្វើតាមលក្ខខណ្ឌ4ចំណុចរបស់ថៃដើម្បីសន្តិភាពទី5គឺព័ត៌មានបន្ទាប់គឺអ្នកសារព័ត៌មានលោកអ៊ុងថាប់រាំងត្រូវបានតុលាការដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការបាទនេះគឺជាការធ្វើចំណាត់ការរបស់រដ្ឋាភិបាលពាក់ព័ន្ធនឹងអ្នកសារព័ត៌មានតើពាក់ព័ន្ធនឹងរឿងអីគេខ្លះបានគាត់ត្រូវគេខាត់ខ្លួនហើយចោទប្រកាន់ហើយដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការខ្ញុំនឹងបញ្យល់ព័ត៌មាននេះលម្អិតនៅពេលបន្តិចទៀតនេះក្រុម MMO គ្រប់គ្រងរដ្ឋាភិបាលកម្ពុជាកំពុងតែព្រួតគ្នាបន្សាបព័ត៌មានបង្អែមលៀងមាត់មួងណារ៉េតសូមទោសឲ្យបងប្អូនតាមពិតមួងណារ៉េតមិនមែនជាផ្នែកនៃព័ត៌មានទេខ្ញុំអត់ដែលគិតថាខ្លួនឯងជាផ្នែកនៃព័ត៌មានទេព្រោះខ្ញុំគ្រាន់តែជាអ្នកផ្សព្វផ្សាយព័ត៌មានដើម្បីជូនបងប្អូនឲ្យបានដឹងក៏ប៉ុន្តែឥឡូវនេះគេចាប់ផ្ដើមមានយុទ្ធនាការទ្រង់ទ្រីធំមួយដែលអ្នកទាំងនោះសុទ្ធតែជាក្រុម MMO ដែលមាននិន្នាការគ្រប់គ្រងរដ្ឋាភិបាលកម្ពុជាហាក់បីដូចជាមិនតនេសោះមួយថ្ងៃហ្នឹងគឺព្យាយាមបន្សាបព័ត៌មានបង្អែមលៀងមាត់មួងណារ៉េតម្ដងហើយម្ដងទៀតដូចថាដដែលរាល់ថ្ងៃអូអត់ផុតសោះខ្ញុំមិនឈឺក្បាលអីទេក៏ប៉ុន្តែទៅវីអូអត់ផុតទៅខ្ញុំបង្ខំចិត្តត្រូវការបកស្រាយនឹងតបមួយម៉ាត់ពីរទៅកុំឲ្យថាស្ងាត់ស្ងៀមអីដោយរដ្ឋាភិបាលកម្ពុជាមួយថៃពេកណាព្រោះអីខ្ញុំនៅមានមាត់ខ្ញុំនៅមានដង្ហើមដកខ្ញុំអាចនឹងការពារខ្លួនមួយចំនួនដែរកុំឲ្យគេនឹងវាជ្រុលហួសហេតុពេកព្រោះអស់លោកមួយចំនួនជ្រុលនិយមហួសហេតុឃើញគេមាត់អីចេះទៅទៀតណាដល់ពេលគេលើកឡើងទៅថាគេនឹងចេះតែបរិហាឬក៏អីប៉ុន្តែតែគេមិនតបតហ្នឹងគឺបានចិត្តជូយើងធ្វើអីយើងជូតែខ្ញុំនឹងមិនបកស្រាយអីឆ្ងាយដើម្បីឲ្យខាត់ពេលខ្ញុំគ្រាន់តែថាតបបញ្យល់បងប្អូនឲ្យយល់អំពីហេតុអីបានជាក្រុមអ្នកគ្រប់គ្រងរដ្ឋាភិបាលដែលពេលវេលាមានមកកណោមិនគិតពីរឿងនាំគ្នាជួយឲ្យរដ្ឋាភិបាលប្តឹងសំណុំរឿងទៅ ICJ នាំគ្នាប្តឹងទៅតុលាការ ICC ឬក៏យកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីមកសកត់កក្រុមថៃដែលឈ្លានពានខ្មែរអត់មករករឿងបង្អែមលៀងមាត់មួងណារ៉េតមួយឆ្នាំដែលគេបិទវិទ្យុអាស៊ីសេរីបិទវិទ្យុសម្លេងសហរដ្ឋអាមេរិកអស់ព័ត៌មានអីផ្សាយឲ្យលីងទៅហើយហ្នឹងមករករឿងរៅឆានស្អីទៀតខ្ញុំអត់យល់ដែរឥឡូវនេះបន្ទាប់ទៀតគឺអនុរដ្ឋមន្ត្រីហិរញ្ញវត្ថុថៃលាចេញពីតំណែងក្រោយជាប់សង្ស័យរឿងឆបោកអនឡាញជាមួយនឹងកម្ពុជាបន្ទាប់ទៀតគឺអ្នកដែលល្បីនៅថៃមួយរូបដែលល្បីដឹកលាមកយកមកស្រោចលើខ្មែរនោះឥឡូវនេះកំពុងតែជាប់បញ្ហាដោយសឡកពឹសនៅថៃដោយសារតែថ្នាក់ដឹកនាំរបស់ថៃជាពិសេសអ្នកនយោបាយព្យាយាមផ្ដាច់ខ្លួនចេញពីបុគ្គលនេះព្រោះគេចាត់ទុកថាជាចង្រៃតើចង្រៃរឿងអីឲ្យប្រកាសបងប្អូនព្រោះគេមើលទៅដូចជាសារតឃើញជនជាតិថៃអីសារតណាស់ដែលយកលាមកយកអីយកមកស្រោចចង់រកស្រោចលើបងប្អូនយើងនៅភូមិជោគជ័យភូមិព្រៃច័ន្ទអីចឹងណាហើយនឹងដាក់មីក្រូដាក់អីតម្លង់ហ្នឹងមើលទៅដូចជាសបាយបាន K បានអីឡើង view អីមកកណោបន្ទាប់មកទៀតគឺប្រទេសជប៉ុនបានជ្រើសរើសស្ត្រីជានាយករដ្ឋមន្ត្រីដំបូងនៅក្នុងប្រវត្តិសាស្ត្របាទហើយអ្នកស្រីបៃថងថាណែនោះបានលាឈប់ពីតំណែងជាមេបកជាស្ថាពរហើយបានសម្រេចហើយកាលពីថ្ងៃនេះហើយនឹងមានព័ត៌មានចុងក្រោយមួយទៀតតាក់ទងនឹងទំនិញថៃដឹកចូលតាមកំពង់ផែក្រុងប្រស័យអនុកើនឡើងជាង 600% ក្នុងរយៈពេល3ខែចុងក្រោយនេះបាទបងប្អូននាំគ្នាធ្វើបេកោដាច់ខ្យល់ស្លាប់ទៅគេដឹកមករាប់ម៉ឺនកុងតឺន័រពីថៃមកគេមានដឹកតាមផ្លូវគោកណាគេដឹកតាមផ្លូវទឹកមិនមកដាក់ប្រាសាទៅអានេះខ្ញុំនឹងបញ្យល់ថាតើហេតុអីបានជាទៅជារឿងអញ្ចឹងណាហើយខ្ញុំមិនតែអត់ទោសមនិញទេការប្រស្រ័យតាក់តងទំនិញគ្នារកទទួលទានហ្នឹងតែយើងមិនដូចថានាំគ្នាបិទទំនិញបិទរបស់គ្រឿងឧបភោគបរិភោគឬស្អីណាហ្នឹងគឺជាការរំលោភសិទ្ធិមនុស្សតាយើងធ្វើពាក្យឯកាមែនប៉ុន្តែប្រជាពលរដ្ឋត្រូវការប្រើប្រាស់វាមិនទាន់ដល់ថ្នាក់មួយដែលយើងគិតថាធ្វើពាក្យឯកាទូទាំងប្រទេសដោយរដ្ឋាភិបាលណាប្រជាពលរដ្ឋខ្លួនឯងចេះតែធ្វើរដ្ឋាភិបាលនៅតែបើកដៃឲ្យទំនិញទាំងអស់ហ្នឹងចូលហើយនៅពេលដែលបើកដៃមករដ្ឋាភិបាលខ្លួនឯងហ្នឹងក៏យកបងលៀងស្អីគេ
ទាំងប្រមុខរដ្ឋាភិបាលឯងសិតតែពាក់ឯកាប៉ុន្តែអ្នកណាដែលបើកឲ្យចំណេញអស់នឹងចូលមកតាមកំពង់ផែក្រុងបរសៃអនុខ្ញុំកំពុងតែឆ្ងល់បាទកុំឲ្យខាត់ពេលយូរបងប្អូនផ្អែមលៀងមាត់វានៅតែផ្អែមតែអញ្ចឹងឯងតោះទី1ប៉ូលីសថៃបង្កកទ្រព្យសម្បត្តិអ្នកអង្គការលីយ៉ុងផាត់តម្លៃ70 លានបាតរឿងពាក់ព័ន្ធនឹងការបើកបនលបែងឆបោកឬមជ្ឈមណ្ឌលឆបោកអនឡាញនៅព្រំដែនកម្ពុជាថៃជាពិសេសតកតងនឹងបនលបែងកាស៊ីណូមួយរបស់គាត់នៅអូស្មាច់ឯណានោះខ្ញុំនឹងពន្យល់លម្អិតអំពីព័ត៌មាននេះព័ត៌មានបែបនេះគឺនៅកម្ពុជាទៅរកស្លាប់ខ្លួនទៀតក៏គ្មានដែរបងប្អូនគឺមានតែពីភាគីថៃទេហើយនៅពេលដែលយើងថានាំគ្នាទៅយកតែព័ត៌មានថៃមកផ្សាយសិតតែក្បត់ជាតិព្រោះអីថៃគេចង់ផ្សាយធ្វើយ៉ាងម៉េចដើម្បីតែធ្វើឲ្យខូចឈ្មោះគេជយុះរបស់កម្ពុជាយើងនឹងដែលគេផ្សាយល្អពីយើងពីកាលបងប្អូនព័ត៌មានទាំងអស់ហ្នឹងវាព័ត៌មានជាទូទៅគឺគេចំណេញរៀងខ្លួនចឹងហើយប៉ុន្តែយើងអត់ផ្សាយព័ត៌មានដើម្បីឲ្យខូចគេឈ្មោះកម្ពុជាទេយើងផ្សាយព័ត៌មានដើម្បីឲ្យដឹងថាតើអង្គហេតុពិតនឹងវាយ៉ាងម៉េចហើយកម្ពុជាកុំខ្វល់រឿងខូចឈ្មោះរបស់យើងនឹងវាខូចអស់ទៅហើយវាអត់មានអីត្រូវនៅទៀតផងសំខាន់តែយើងកែអត់ទេអារឿងយើងខូចទាំងខូចហើយប៉ុន្តែតើយើងមានឆន្ទៈនយោបាយកែអត់រឿងមួយក៏លឺសូគេនិយាយចឹងតែផ្ដើមផាត់ចោលព័ត៌មានគេអស់ទៀតទៅថាព័ត៌មាននឹងមិនពិតទេជាកម្មវិធីបហាមើលងាយរដ្ឋាភិបាលអីចឹងទៀតទៅមានតែប៉ុណ្្នឹងឯងតែអត់កែហើយទៅចង់រៀលដាលចឹងទៅកើតឡើងទៀតអាហ្នឹងហើយជាការអង្គុយបកផ្សាយណាបងប្អូនយើងទាំងអស់គ្នានាំគ្នាអង្គុយបកផ្សាយហើយជាមួយក្រុម MMO គេតែអញ្ចឹងទៅអត់មាននិយាយអីមួយម៉ាត់ពីរឿងលោកលឺយ៉ាងផាត់អីតាំងមករករឿងព័ត៌មានប្រអែមលៀងមាត់មុងណាទៀតមកវាយបហាមកអីនិយាយថាឆ្កាស់ឈៀលញុះញង់អីចឹងទៀតទៅយករឿងបកគលហ្នឹងទៅជារឿងធំជាងរឿងជាតិទុកអារឿងជាតិម្ដុំដើម្បីបន្លំអង្គុយបកផ្សាយទាំងអស់គ្នាថ្ងៃនេះគឺខាងការិយាល័យប្រយុទ្ធឆាន់ការសម្អាតប្រាក់របស់ប៉ូលីសថៃគឺហៅកាត់ថា AMLO ឬក៏ AMLO បានបង្កកទ្រព្យសម្បត្តិរបស់អ្នកអង្គការលីយ៉ុងផាត់ចំនួន70 លានបាតបងប្អូនស្ដាប់ទៅ70 លាន7សែនវា70 លាន7សែន70 លានបាតស្ដាប់ទៅវារៀងលានដែរតែបើយើងគិតពីលុយដុល្លារវិញ2 លានដុល្លារជាងនឹង2 លាន1សែនដុល្លារហ្នឹងមិនអញ្ចឹងឯងបងប្អូនមួយចំនួនគ្រាន់តែលឺសូគេដាក់ទណ្ឌកម្មលោកលីយ៉ុងផាត់បង្កកទ្រព្យអត់មានជួយអាណិតអាសូរគាត់ជាខ្មែរសោះមកនាំគ្នាសួរខ្ញុំថាមួងណារ៉េតអើយ70 លានបាតតិចតួចណាស់តែជិះអញ្ចឹងទៅវិញហើយខ្ញុំទៅធ្វើយ៉ាងម៉េចប៉ូលីសថៃគេដកប៉ុណ្ណឹងឲ្យខ្ញុំដាក់សូនមួយទៀតឲ្យគ្រប់700 លានបាតឲ្យคล้ายទៅជា20 លានឬយ៉ាងម៉េចបងប្អូនកុំថាឡើយ70 លានបាតកុំថាឡើយ700 លានបាតកុំថាឡើយ7000 លានបាតវាគ្រាន់តែជាទឹកមួយដំណក់នៅក្នុងទ្រព្យដ៏មហាសាគររបស់លោកលីយ៉ុងផាត់ទេហើយយើងមិននិយាយថាទ្រព្យរបស់គាត់បានមកពីអំពើឆបោកឬក៏បោកបន្លំទេយើងតែនិយាយបែបហ្នឹងគឺយើងចាត់ប្រកាន់គេខ្វះការពិតទៅជាបរិហាលោកលីយ៉ុងផាត់ដែរយើងមិននិយាយថាទ្រព្យគាត់ហ្នឹងបានមកដោយអំពើទុច្ចរិតអីទេខ្ញុំអត់ដែលនិយាយចឹងទេហើយខ្ញុំក៏ផ្សាយតាមព័ត៌មានគេលោកលីយ៉ុងផាត់រងការចោទប្រកាន់ដូច្នេះគាត់នៅតែជាមនុស្សស្អាតស្អំទេបើគ្មានប្រព័ន្ធតុលាការថៃឬក៏ប្រព័ន្ធតុលាការកម្ពុជាឬក៏ប្រព័ន្ធតុលាការអាមេរិកកាត់ទោសតាមប្រព័ន្ធច្បាប់នឹងស្រួលបួលឲ្យគាត់មានទោសពិរុទ្ធហើយគាត់បានតតាំងប្តឹងសារទុកប្តឹងអធរអីអស់ហើយសាលដីកាចូលជាស្ថាពរអាហ្នឹងបានគាត់ខ្លាយទៅជាអក្រិតជនឬក៏ជាជនអក្រិតដែលប្រព្រឹត្តបទល្មើសអីប៉ុន្តែឥឡូវនេះលោកលីយ៉ុងផាត់ក៏ដូចជាអង្គការដទៃទៀតជាមន្ត្រីស្អីដែលជាប់ទណ្ឌកម្មរបស់អាមេរិកទាំងអស់គ្រាន់តែជាជនសង្ស័យតែប៉ុណ្្នឹងឯងហើយគាត់នៅតែជាមនុស្សស្អាតស្អំធម្មតាដូច្នេះមិនអាចទៅនិយាយថាគាត់ជាជនអក្រិតទេក៏ប៉ុន្តែអ្វីដែលសំខាន់គឺគាត់ត្រូវលាងខ្លួនគាត់រដ្ឋាភិបាលកម្ពុជាត្រូវជួយលាងខ្លួនគាត់ដោយបើកការស៊ើបអង្កេតទៅដើម្បីឲ្យដឹងថាគាត់អត់មានពាក់ព័ន្ធអញ្ចឹងទៅស្ថាប័នអន្តរជាតិពេលដែលគេផ្សាយអីគេដឹងថាភាគីកម្ពុជាមានស្ថាប័នស៊ើបអង្កេតឯករាជ្យមួយគេបានរកឃើញថាគាត់អត់ពាក់ព័ន្ធប៉ុន្តែកម្ពុជាជ្រើសរើសមិនស៊ើបអង្កេតអីទាំងអស់អញ្ចឹងធ្វើឲ្យឈ្មោះរបស់គាត់ហ្នឹងស្អុយអាស្រូវនៅលើឆាកអន្តរជាតិមិនមែនស្អុយអាស្រូវសម្រាប់ថាបុគ្គលអ្នកអង្គការលីយ៉ុងផាត់អីចឹងទេគឺស្អុយអាស្រូវដល់ជាតិសាសន៍ខ្មែរទាំងមូលហេតុអីបានអញ្ចឹងព្រោះឈ្មោះរបស់គាត់ដូចជាប់ជាជនសង្ស័យអីក៏ដោយប៉ុន្តែគាត់គឺជាសមាជិកព្រឹទ្ធសភារបស់កូតាគណៈបកប្រជាជនកម្ពុជាគាត់ជាប្រធានសមាគមអង្គការកម្ពុជាគាត់ជាមនុស្សសំខាន់មានទូរទស្សន៍មានវិទ្យុមាន business អីនៅកម្ពុជានឹងមកកណក៏ដឹកលោកជាទីប្រឹក្សារបស់ថ្នាក់ដឹកនាំកម្ពុជារបស់កម្ពុជាផងដូច្នេះអានឹងជាមុខមាត់របស់ជាតិតែកម្ពុជាជ្រើសរើសមិនស្រាវជ្រាវមិនស៊ើបអង្កេតអីទាំងអស់ដើម្បីបានផលប្រយោជន៍ទៅការមិនធ្វើអីសោះទុកឲ្យគេស្មានហើយចាប់ផ្ដើមចោទប្រកាន់អ្នកដែលចោទហ្នឹងថាជាការលៀបពណ៌ទៅហើយគាត់ថារួចខ្លួនបាទអញ្ចឹង70 លានបាតដែលគេបង្កកទ្រព្យសម្បត្តិបាទជាទ្រព្យសម្បត្តិបងប្អូនហេតុអីបានជាថៃមានសិទ្ធិអីទៅបង្កកទ្រព្យសម្បត្តិលោកលីយ៉ុងផាត់នៅថៃបើលោកលីយ៉ុងផាត់ជាជនជាតិខ្មែរសោះហ្នឹងតើមានសិទ្ធិអីទៅបង្កកទ្រព្យសម្បត្តិខ្មែរនៅដែនអធិបតេយ្យរបស់ថៃគឺថៃអត់មានសមត្ថកិច្ចមកបង្កកទ្រព្យលោកលីយ៉ុងផាត់បានទេព្រោះអីរឿងនេះគឺវាឆ្លងដែនសមត្ថកិច្ចពីប្រទេសបាត់ទៅហើយក៏ប៉ុន្តែបងប្អូនលោកលីយ៉ុងផាត់មានសញ្ជាតិថៃដែរគាត់មិនមែនខ្មែរមានសញ្ជាតិតែខ្មែរទេគឺគាត់មានសញ្ជាតិថៃហើយសញ្ជាតិថៃរបស់គាត់ហ្នឹងគឺក្រោមឈ្មោះមួយថាផាត់សុផាផាបាទគឺគាត់
ต้องการដែលបង្កទ្រព្យសម្បត្តិគាត់នៅថៃនេះគឺថៃគេយកហេតុផលថាលោកលីយ៉ុងផាត់មានសញ្ជាតិថៃអញ្ចឹងគេអនុវត្តច្បាប់ថៃទៅលើពលរដ្ឋថៃអញ្ចឹងហើយបានជាគេធ្វើបានហើយបង្កនេះគឺតាក់ទងនឹងរឿងមួយដែលគេចោទប្រកាន់គាត់ថាជាប់ពាក់ព័ន្ធទៅនឹងការឆបោកបើកប្រតិបត្តិការមជ្ឈមណ្ឌលឆបោកអនឡាញដែលមានទីតាំងនៅកាស៊ីណូ resort មួយគឺឈ្មោះថាកាស៊ីណូអូស្មាច់នឹង resort បាទកន្លែងកំសាន្តនៅអូស្មាច់ហ្នឹងហើយនេះគឺជាអ្វីដែលថៃគេថាបានមកដោយមានសក្ខីកម្មនិងភ័ស្តុតាងពីជនរងគ្រោះជាច្រើនដែលចោទប្រកាន់ទៅលើលោកលីយ៉ុងផាត់ថាបើកមជ្ឈមណ្ឌលឆបោកអនឡាញនេះនោះហើយអ្វីដែលថៃបញ្ជាក់ទៀតថាប៉ូលីសថៃរឹបអូសតែទ្រព្យសម្បត្តិរបស់លោកលីយ៉ុងផាត់ដែលនៅក្នុងទឹកដីថៃតែប៉ុណ្ណោះហើយរងចាំការស៊ើបអង្កេតបន្តនេះគឺជាប្រសាសន៍របស់ឧត្តមសេនីយ៍មួយរូបឈ្មោះថាត្រៃរងភីវផានបាទលោកត្រៃរងភីវផានហ្នឹងគាត់ជាប្រធាននៃក្រុមឬក៏នាយកដ្ឋានបង្ក្រាបបទឧក្រិដ្ឋបច្ចេកវិទ្យាបាទអញ្ចឹងនេះគឺជាអ្វីដែលពួកគាត់កំពុងតែអនុវត្តឥឡូវយើងខ្ញុំមិនវែងឆ្ងាយដល់ប៉ុណ្ណឹងតែទ្របនឹងជាទ្របអីជាផ្ទះជាសម្បែងជាអីគេមិនប្រាប់ប៉ុន្តែខ្ញុំថានេះមិនមែនជាកណនីធនាគារទេព្រោះទ្រព្យសម្បត្តិនេះវាអាចជាផ្ទះសម្បែងជាអចលនទ្រព្យហើយដែលអាជ្ញាធរថៃឬបងប្អូនលោកលីយ៉ុងផាត់មិនមែនត្រឹមតែរងការចោទប្រកាន់ពីថៃទេតាមពិតលោកលីយ៉ុងផាត់ត្រូវបានចូលនៅក្នុងបញ្ជីខ្មៅរបស់រដ្ឋាភិបាលអាមេរិកហើយគេហាមឃាត់ក្រុមហ៊ុនរបស់គាត់ដល់ទៅប្រមាណ7សាខាដោយទាំងលីយ៉ុងផាត់ group អីហ្នឹងមានសន្តាគារផ្ទះសំណាក់បនកាស៊ីណូនៅទូទាំងប្រទេសកម្ពុជាហើយអាមេរិកបានដាក់នៅក្នុងបញ្ជីខ្មៅហើយហាមឃាត់បង្កកទ្រព្យសម្បត្តិទាំងអស់បើមាននៅក្នុងប្រព័ន្ធហិរញ្ញវត្ថុអាមេរិកតាំងពីឆ្នាំមុនមកម្លេះហើយលើកមុនហ្នឹងក៏និយាយទៅគឺមានការចោទប្រកាន់ពីសហរដ្ឋអាមេរិកហ្នឹងយូរហើយក៏ប៉ុន្តែកម្ពុជាអត់បានចាត់ការអីហើយក្រៅតែពីហ្នឹងគឺដោយសារលោកមានឋានៈជាមន្ត្រីឬក៏សមាជិកព្រឹទ្ធសភាផងគឺខាងព្រឹទ្ធសភាកម្ពុជាចេញសេចក្តីថ្លែងការណ៍ដើម្បីប្រាប់បញ្ជាក់អំពីភាពស្អាតស្អំរបស់លោកលីយ៉ុងផាត់ដោយមិនមានការស៊ើបអង្កេតអីទាំងអស់ក្រៅតែពីចេញសេចក្តីបំភ្លឺថាក៏អត់មានជាមនុស្សបែបហ្នឹងអីចឹងទៅដូច្នេះរឿងកម្ពុជាយើងគឺមានតែប៉ុណ្្នឹងឯងគឺដោះសារនិយាយការពារតែប៉ុណ្្នឹងឯងតែឥឡូវនេះដល់ពេលគេធ្វើអញ្ចឹងមុខមាត់យើងទៅឯណាបងប្អូនអស់ពីលោកកុកអានមកលោកលីយ៉ុងផាត់អស់ពីអុកញ៉ាជេនស៊ីអស់ពីហ៊ុនតូលោកហ៊ុនតូអស់ពីស្អីមកកណក៏ដឹកថាយ៉ាងម៉េចទៅយើងនឹងយ៉ាងម៉េចទៅនៅក្នុងជួរថ្នាក់ដឹកនាំយើងនឹងគឺយ៉ាងម៉េចបើសិនជាយើងឃើញតែលឺដូចជាអង្គការចាត់តាំងនៃអក្រិតកម្មទៅវិញនៅពេលពិភពលោកគេស្ដាប់មកហើយបើយើងអត់មានចាត់ការអីសោះវាធ្វើឲ្យគេមើលមកយើងថាជាអង្គការចាត់តាំងអក្រិតកម្មខ្ញុំសោកស្ដាយមែនតើតែសង្ឃឹមថាអាជ្ញាធរកម្ពុជាមិនពង្រើយកន្តើយទេគាត់នឹងរកវិធីដើម្បីដោះសារនឹងការពាររឿងនេះបានយ៉ាងឆាប់រហ័សហើយយើងនឹងតិចទៀតទៅគឺនឹងមានសាររបស់គាត់ចេញប្រកាសដើម្បីការពារចំហហ្នឹងតបទៅថៃវិញថាជាការចោទប្រកាន់គ្មានភ័ស្តុតាងឬក៏គ្មានដូចថាលៀបពណ៌ក្នុងការចំណេញផ្នែកនយោបាយអីចឹងទៀតទៅយើងចាំមើលទៀតទៅចាំមើលគេចេញអីខ្ញុំផ្សាយហ្នឹងបន្ទាប់មកទៀតគឺព័ត៌មានទី2គឺតកតងនឹងមេភូមិជោគជ័យថ្ងៃនេះបញ្ជាក់ថាថៃពិតជាបានឈូសកំទេចផ្ទះខ្មែរមែនហើយគឺឈូសតែមួយខ្នងទេបើគាត់ប្រាប់ឲ្យច្បាស់ទៀតឈូសតាមមួយខ្នងទេមិនមែនពីរខ្នងដូចថៃថាទេកម្រមានការបញ្ជាក់ពីអាជ្ញាធរមូលដ្ឋានណាបងប្អូនព្រោះអីពួកគាត់ឈូសដល់ណាដល់ណីក៏យើងពួកគាត់ថានឹងជាព័ត៌មានAI ឬក៏ពលិសអីចឹងតែប៉ុន្តែម្ដងនេះប្រហែលជារឿងនឹងវាជាក់ស្ដែងពេកក៏មិនដឹងបានជាគាត់ព្រមទទួលស្គាល់ថាឥឡូវនេះគឺពិតជាគេឈូសឆាយផ្ទះខ្មែរចឹងហើយគឺតាមមួយខ្នងហ្នឹងនៅភូមិព្រៃច័ន្ទភូមិជោគជ័យហ្នឹងនេះគឺខ្ញុំដកស្រង់ពីសារព័ត៌មានក្នុងស្រុកមួយឈ្មោះកម្ពុជាបងប្អូនខ្ញុំលើកទឹកចិត្តឲ្យបងប្អូនទាំងអស់នាំគ្នាជួយតាមដានសារព័ត៌មានក្នុងប្រទេសយើងឈ្មោះកម្ពុជានេះផងទៅព្រោះអីខ្ញុំស្គាល់ក្រុមការងាររបស់គាត់ហ្នឹងគឺមានវិជ្ជាជីវៈគួរឲ្យគោរពនិងគួរឲ្យកោតសរសើរដូចថាប្រភពព័ត៌មានសឹងអស់ហើយតែយ៉ាងណាក៏នៅមានកំសត់កំរមួយពីរហ្នឹងជួយមើលជួយតាមដានពួកគាត់ផងទៅដែលជាប្រភពគួរឲ្យទុកចិត្តហើយគាត់និយាយអញ្ចេះថ្ងៃនេះកម្ពុជាថាអាជ្ញាធរមូលដ្ឋាននិងសារព័ត៌មានថៃរាយការណ៍ថាផ្ទះយ៉ាងហោចណាស់មួយខ្នងដែលជាកម្មសិទ្ធិរបស់អ្នកភូមិខ្មែរនៅតំបន់ព្រំដែនមានចំនួនក្នុងខេត្តបន្ទាយមានជ័យត្រូវបានអាជ្ញាធរថៃរុះរើកាលពីថ្ងៃអង្គារទី21ខែតុលាឆ្នាំ2025កម្ពុជានឹងក៏ចាក់ខ្សែសម្បើមដែរយ៉ាងហោចណាស់ផ្ទះមួយខ្នងចុះមិនថាពីរខ្នងឬក៏មិនថាអីទៅចឹងបានន័យថាគាត់អត់ទទួលបានព័ត៌មានច្បាស់កុំឲ្យខុសព្រោះថៃគេថាឈូសពីរខ្នងអញ្ចឹងគាត់ថាយ៉ាងហោចណាស់មួយខ្នងឲ្យត្រូវបានមួយខ្នងដែរប៉ុន្តែខាងអាជ្ញាធរមូលដ្ឋានមេភូមិគឺភូមិជោគជ័យហ្នឹងគឺមានមេភូមិមួយឈ្មោះលោកប៉ែនរិទ្ធីដែលកម្ពុជាដកស្រង់ហ្នឹងថាប្រជាពលរដ្ឋខ្មែរចំនួន6គ្រួសារត្រូវបានកងកម្លាំងថៃបណ្ដេញចេញពីផ្ទះរបស់ពួកគាត់ហើយលោកក៏បានបញ្ជាក់ថាផ្ទះយ៉ាងហោចណាស់មួយខ្នងមេភូមិថាយ៉ាងហោចណាស់ប្រហែលមួយខ្នងហើយដោយទាំងផ្ទះបាយមួយទៀតឬក៏យ៉ាងម៉េចបើ
ថា2ថា3យកនៅនឹងជាក់ស្ដែងហេតុអីក៏នាំគ្នាថាប្រមាណខ្នងមិនបានណាសូម្បីតែដីរបស់យើងប្រជាពលរដ្ឋរងគ្រោះអត់ដឹងតែគេឈូសឆាយផ្ទះប្រមាណខ្នងតែយ៉ាងណាបងប្អូនវាមិនខ្វល់រឿងគេឈូសប្រមាណខ្នងយើងឈឺចាប់គឺគេឈូសផ្ទះយើងមែនហើយនៅលើដីយើងតែប៉ុណ្្នឹងឯងអាហ្នឹងកុំទៅរករឿងគេដោយរឿងកំ pl ែងមួយគេថាប្រពន្ធទៅរករឿងប្តីថាលឺសូអ្នកចិត្តខាងប្រាប់ថាបងឯងដឹកស្រីម្នាក់ឬក៏នារីកំណាន់ម្នាក់ទៅហូបកាទៀវឲ្យទៅតតាំងជាមួយប្រពន្ធថាកុំចិត្តតែបកាច់បខូចគេឈ្មោះមិនមែនទៅហូបកាទៀវទេទៅហូបមីដូច្នេះក៏អត់បកាច់ពីរឿងដឹកនារីស្រីកំណាន់ហ្នឹងឯងសំខាន់គឺនិយាយខុសទៅហូបមីណាកាទៀវគ្រាន់តែសាយដូចគ្នាសំខាន់គឺដឹកហើយគ្រាន់តែថាហូបអ្វីដែលហូបហ្នឹងវាមិនមែនជាកាទៀវទេគឺហូបមីអីចឹងទៅដូច្នេះរឿងអ្នកភូមិនេះគឺគាត់មេភូមិគាត់បញ្ជាក់ថាគេឈូសហើយគាត់ថាមិនមែនឈូស2ខ្នងគេឈូស1ខ្នងយ៉ាងហោចណាស់អញ្ចឹងទៅតែយ៉ាងណាអ្នកភូមិបន្ថែមទៀតគឺអបាលរងខេត្តបន្ទាយមានជ័យគឺលោកលីសវណ្ណរិទ្ធក៏បញ្ជាក់ថាពិតដែរគេរុះរើភូមិខ្មែរមែនហើយអត់មានដូចសារព័ត៌មានមួយចំនួនអីដែលថាឬក៏អ្នកដែលគ្រប់គ្រងរដ្ឋាភិបាលនឹងនិយាយថាព័ត៌មាននឹងមិនពិតអីអញ្ចឹងទេដូច្នេះព័ត៌មាននឹងគឺវាពិតអញ្ចឹងហើយយើងចុងក្រោយគឺអ្នកដែលនៅភូមិហ្នឹងគឺអ្នកស្រីខាតនៀតសុខុមជាអ្នកភូមិជោគជ័យដែរបានបារម្ភដែរថាផ្ទះរបស់អ្នកស្រីរបស់លោកស្រីនឹងអាចត្រូវគេរុះរើដែរបើទោះបីវាស្ថិតនៅចម្ងាយប្រហែល300ម៉ែត្រពីមុខរបាំងដែលសង់ឡើងដោយទាហានថៃក៏ដោយគាត់និយាយថាគាត់បារម្ភទាហានថៃអាចបន្តរុលទៅមុខទៀតហើយវាកំទេចរបស់គាត់ទៀតបាទយើងទៅអត់មានអីភ្ញាក់ផ្អើលទេគឺការបារម្ភរបស់ប្រជាពលរដ្ឋហ្នឹងបានតែបារម្ភហើយពលរដ្ឋាភិបាលដែលថាការស្ងៀមស្ងាត់អត់ធ្មត់ដូច្នេះយើងចាំមើលឲ្យតិចទៀតទៅវាមិនអីទេយើងនឹងទៀមទាគេបានមកវិញអញ្ចឹងណាផ្ទះរៀបដល់ដីហើយដឹងទាមកមិនវិញកំពុងតែឆ្ងល់ព្រោះឥឡូវវារៀបអស់ហើយនេះបើអត់ប្តឹងគេឲ្យគេវាយរៀបទៅហើយយើងគិតថារក្សាសិទ្ធិទៀមទាផ្ទះអស់បាត់ហើយដីក៏អស់ដែរហើយដល់ទៀមទាទៅតិចទៀតគេពាត់លបងទៀតខ្ញុំអត់ដឹងដែរចាំមើលតាមហ្នឹងទៅបងប្អូនយើងវាអភ័ព្វដែររដ្ឋាភិបាលគាត់ក៏ខំប្រឹងដែរមិនអត់សោះទេគឺតវ៉ាជំទាស់បដិសេធមិនទទួលយកលក្ខណៈគាត់ប្រឹងមិនអត់ទេបាទឥឡូវបន្តទៅទៀតគឺព័ត៌មានទី3នេះគឺតកតងនឹងកម្ពុជាទំនងជាធ្វើតាមលក្ខខណ្ឌ4ចំណុចរបស់ថៃបាទតកតងនឹងបាទកម្ពុជាទំនងជាធ្វើតាមលក្ខខណ្ឌ4ចំណុចរបស់ថៃដើម្បីសន្តិភាពតើទំនាក់ទំនងរបស់ថៃដើម្បីសន្តិភាពហ្នឹងសារហ្នឹងបានមកពីណាហើយទំនងហ្នឹងទំនងអីបងប្អូនខ្ញុំចង់ជម្រាបជូនបងប្អូនថាការដែលទំនងហ្នឹងគឺអញ្ចេះទេមានកិច្ចប្រជុំរបស់លេខាធិការដ្ឋានគណៈកម្មការGBC ដែលជាកម្រិតក្រសួងការពារជាតិប៉ុន្តែរដ្ឋមន្ត្រីក្រសួងការពារជាតិថៃខ្មែរអត់ទាន់ជួបគ្នាទេគេជួបគ្នា2ថ្ងៃតែក្នុងកម្រិតលេខាធិការដ្ឋានដើម្បីសម្រេចមើលថាតើថ្ងៃ23ស្អែកនេះពេលដែល GBC ជួបនៅកាឡាលំពួរគេនឹងនិយាយអីព្រោះលោកទាសីហាហើយនឹងរដ្ឋមន្ត្រីក្រសួងការបរទេសថៃគឺលោកណត្តភងណាផានិចគឺនឹងជួបគ្នានៅក្នុងកិច្ចប្រជុំ3ថ្ងៃមុននឹងចុះហត្ថលេខានៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងកាឡាលំពួរអញ្ចឹងកិច្ចប្រជុំនេះកំពុងតែប្រព្រឹត្តទៅហើយជាថ្ងៃទី2ហើយស្អែកនេះគឺនឹងប្រជុំធំតែម្ដងហើយអ្វីដែលក្រសួងការពារជាតិកម្ពុជាអ្នកស្រីម៉ាលីសុជាតាដែលជាអ្នកនាំពាក្យចេញសេចក្តីប្រកាសព័ត៌មាននោះគឺគ្មានអីក្រៅពីកិច្ចប្រជុំនេះបានប្រព្រឹត្តទៅម៉ោងនេះម៉ោងនេះហើយនិយាយពីធាតុចូលធាតុអីតែប៉ុណ្្នឹងឯងអត់ដឹងថាគេនិយាយពីអីធាតុចូលនឹងអីខ្មែរលើកអីថៃលើកអីគឺនិយាយទៅគឺព័ត៌មានពិធីសារសុទ្ធសាធបងប្អូនដូចថាយើងទៅចូលរួមកម្មវិធីហ្នឹងគឺគេឲ្យ program ប៉ុនមកយើងគេអត់ដឹងថាប៉ុនហ្នឹងនិយាយពីអីអ្នកនៅក្នុងហ្នឹងចូលរួមគេនិយាយពីអីភាគីនេះលើកអញ្ចេះមកហើយភាគីនេះលើកអញ្ចោះហើយស្នើអញ្ចេះមានការតវ៉ាអញ្ចេះហើយទៅមុខទៀតអញ្ចេះគឺវាអត់មានគឺគាត់និយាយថាកម្មវិធីប៉ុនកឋិនហ្នឹងគឺចាប់ផ្ដើមពីម៉ោង7ព្រឹករហូតដល់ម៉ោង5រសៀលហើយពិធីបញ្ចប់គឺមានសារបិទបញ្ចប់មានតែប៉ុណ្្នឹងឯងយើងមានតែកម្មវិធី program ប៉ុនណាឥឡូវដល់ពេលគាត់និយាយអញ្ចឹងគឺដឹងថាកិច្ចប្រជុំប្រព្រឹត្តទៅ2ថ្ងៃយើងជជែកគ្នាអំពីធាតុចូលសម្រាប់ថ្ងៃទី23ខាន់ចប់នេះគឺជាការផ្សព្វផ្សាយរបស់ក្រសួងការពារជាតិកម្ពុជាខ្ញុំមិនទៅរិះគន់អីថាចប់បើអត់ផ្សាយសោះមិនដឹងបានព័ត៌មានប៉ុន្តែយើងគួរតែមានសេចក្តីសង្ខេបថាភាគីកម្ពុជាលើកសំណើអីភាគីថៃគេដាក់អីហើយយើងច្រានចោលអីវាអត់មានកាលមុនគាត់ធ្វើសន្និសីទព័ត៌មានទៅវាមានពេលវែងដល់ពេលសរសេរខ្លីគាត់សរសេរឲ្យតែគ្រប់កិច្ចចឹងមកប៉ុន្តែអរគុណលោកទាសីហាដែរដែលជារដ្ឋមន្ត្រីក្រសួងការពារជាតិទៅចេញសេចក្តីថ្លែងសារខ្លួនឯងទៅវិញដែលមានអ្នកនាំពាក្យទៅហើយនឹងបានគាត់សរសេរខ្លួនឯងលើ Facebook របស់គាត់ជាផ្លូវការគាត់សរសេរចែកភាគីកម្ពុជាភាគីថៃរៀបចំកិច្ចប្រជុំលើកទី2នៃគណៈកម្មាធិការព្រំដែនទូទៅ JBC នៅថ្ងៃទី23 នៅកាឡាលំពួរហើយកម្ពុជារំពឹងយ៉ាងមុតមមថាភាគីទាំងពីរនឹងអាចពិភាក្សាគ្នាក្នុងបរិយាកាសមិត្តភាពការស្ថាបនានិងប្រកបដោយសុឆន្ទៈខ្ពស់លើបញ្ហាអតិភិបទាំងឡាយដោយគោរពយ៉ាងខ្ជាប់ខ្ជួនតាមស្មារតីកិច្ចព្រមព្រៀងដែលភាគីទាំងពីរសម្រេចកន្លងមកជាពិសេសពាក់ព័ន្ធនឹងការសម្របសម្រួលនៅយុទ្ធោបករណ៍និងសម្ភារៈយោធាធុនធ្ងន់ហើយនឹងដែលត្រូវអនុវត្តនៅក្រោមការត្រួតពិនិត្យនិងផ្ទៀងផ្ទាត់ពីក្រុមសង្កេតការណ៍អាស៊ាន AOT ចុងក្រោយគាត់បានបញ្ជាក់ចំណុចនេះដែលយើងគិតថាកម្ពុជាអាចនឹងទំនងជាព្រមតាមលក្ខខណ្ឌទាំង4របស់ថៃនេះលោកថាចំពោះបញ្ហាផ្សេងទៀតដូចជាការដោះមីនមនុស្សធម៌កិច្ចសហប្រតិបត្តិការដើម្បីទប់ស្កាត់និងការបង្ក្រាបបទល្មើសឆ្លងដែនរួមបញ្ចូលទាំងការឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាសង្ឃឹមថាកិច្ចពិភាក្សារវាងភាគីទាំងពីរនឹងទទួលបានលទ្ធផលជាវិជ្ជមាន
បើជាវិជ្ជមានគឺមានតែទទួលស្គាល់យល់ព្រមនៅក្នុងន័យនេះកម្ពុជាជឿជាក់ថាកិច្ចប្រជុំពិសេសលើកទី2នៅគណៈកម្មាធិការកិច្ចការព្រំដែនទូត GBC នឹងទទួលបានលទ្ធផលផ្លែផ្ការួមចំណែកទៅដល់ការលើកកម្ពស់សន្តិភាពកិច្ចសហប្រតិបត្តិការអភិវឌ្ឍនិងការវិលត្រឡប់ទៅរកភាពប្រក្រតីវិញឆាប់រហ័សបាទអញ្ចឹងចំណុចដែលថៃលើកឡើងគឺថៃមាន4ចំណុចចង់ឲ្យដោះស្រាយលោកទាសីហាប្រយ័ត្នប្រយែងនៅក្នុងការនិយាយណានិយាយតែពីរឿងដោះមីននិយាយពីរឿងទប់ស្កាត់បទល្មើសឆ្លងដែនទេក៏ប៉ុន្តែដល់រឿងភូមិព្រៃច័ន្ទរឿងភូមិជោគជ័យហើយនឹងរឿងអីមួយចំនួនទៀតគឺដូចថាសរុបកវត្តចោលសិនទៅអត់មាននិយាយទេប៉ុន្តែថៃគេច្បាស់ហើយគឺត្រូវតែមានផែនការជំលះប្រជាពលរដ្ឋចេញពីភូមិព្រៃច័ន្ទនិងភូមិជោគជ័យគ្រប់គ្រងតំបន់ដែលថៃទាមទារថាជារបស់ថៃហ្នឹងឲ្យច្បាស់លាស់ដើម្បីប្រកាសថាទទួលស្គាល់អញ្ចឹងទៀតនេះថៃគេប្រាប់ថាបើអត់ព្រមតាមលក្ខខណ្ឌទាំងអស់ហ្នឹងទេគឺអត់មានកិច្ចព្រមព្រៀងនឹងផងដូច្នេះអ្វីដែលលោកទាសីហាសង្ឃឹមនេះតើអាចនឹងផ្គប់ចិត្តថៃឬក៏ថៃគេព្រមឬយ៉ាងណាប៉ុន្តែថៃគេច្បាស់ហើយថាបើអត់ព្រម4ចំណុចហា4ចំណុចនោះមិនព្រមខ្មែរបាត់ដីនោះបងប្អូនមានអីមិនត្រឹមតែបាត់ដីទេភូមិព្រៃច័ន្ទអីហ្នឹងគឺតែឲ្យគេហើយបើដកអាសពាវុធរាវមីននៅម្ដុំហ្នឹងគេរុលមកដើម្បីយកបានថែមទៀតយើងអត់មានអីការពារខ្លួនទៀតតែពិបាកអញ្ចឹងតែគាត់កម្ពុជារក្សាសិទ្ធិប្តឹងបើយើងរក្សាសិទ្ធិប្តឹងដែរយើងនិយាយទៅគឺមិនឲ្យយើងខកចិត្តដែរប្រជាពលរដ្ឋគាត់កុំសួរកុំនាំអីបាត់ទៅនៅភូមិជោគជ័យភូមិអីហ្នឹងគឺវាមិនបាត់ទៅណាទេគាត់ថាវាដូរម្ចាស់តារបស់វានៅហ្នឹងយើងអាចមើលឃើញថាភូមិព្រៃច័ន្ទជោគជ័យអីហ្នឹងនៅក្បែរបកាយហ្នឹងឥឡូវចូលដល់រឿងទី4ដែលមុននឹងចូលដល់រឿងខ្ញុំចង់និយាយពីរឿងការចាប់អ្នកសារព័ត៌មានម្នាក់ឃុំខ្លួនមួយរយៈរួចហើយក៏ដោះលែងទៅវិញក៏ប៉ុន្តែរងការចោទប្រកាន់ច្រើនបាត់ល្មើសនិងដាក់ឲ្យក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការនេះគឺជាសារព័ត៌មានគឺព័ត៌មានដែលបានមកពីអង្គការលីកាដូអង្គការសិទ្ធិមនុស្សមួយដែលគួរឲ្យទុកចិត្តនៅប្រទេសកម្ពុជាហើយបែបនៅតែតិចតួចណាស់ហើយអញ្ចឹងបងប្អូនចង់មើលព័ត៌មានអីជួយទៅតាមដាន Facebook page របស់ Liga do ខ្លះទៅអានឹងគឺជាព័ត៌មានពិតពីអង្គការសង្គមស៊ីវិលមិនចំណោះឲ្យរដ្ឋាភិបាលគាត់និយាយថាអ្នកសារព័ត៌មានលោកអ៊ុងថាប់រាំងត្រូវបានតុលាការដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការនៅថ្ងៃទី22នេះសាលាដំបងខេត្តបន្ទាយមានជ័យសម្រាប់ដាក់លោកអ៊ុងថាប់រាំងដែលជានិពន្ធនាយកសារព័ត៌មានខ្មែរជាយដែនឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការដោយបង្គាប់ឲ្យលោកត្រូវគោរពនៅលក្ខខណ្ឌមួយចំនួននៃកាតព្វកិច្ចនៃការត្រួតពិនិត្យតាមផ្លូវតុលាការតាមបញ្ញត្តិមាត្រា223ក្រមព្រហ្មទណ្ឌក្រមនីតិវិធីព្រហ្មទណ្ឌបន្ទាប់ពីសាកសួរអស់រយៈពេល2ម៉ោងលោកថាប់រាំងត្រូវបានចៅក្រមស៊ើបសួរអនុញ្ញាតឲ្យត្រឡប់ទៅផ្ទះវិញក៏ប៉ុន្តែត្រូវបានលោកអធិការនៃអធិការដ្ឋាននគរបាលក្រុងប៉ោយប៉ែតប្តឹងពីបទបរិហាកេរជាសាធារណៈដោយនឹងបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមក្រោយពីលោកបានចេញផ្សាយព័ត៌មានអំពីសកម្មភាពរបស់អធិការនៃអធិការដ្ឋាននគរបាលក្រុងប៉ោយប៉ែតក្នុងការធ្វើកំណត់ហេតុនិងរបាយការណ៍មិនប្រក្រតីពាក់ព័ន្ធនឹងករណីហិង្សាមួយកាលពីខែឧសភាឆ្នាំ2025នៅលើទំព័រ Facebook សារព័ត៌មានខ្មែរជាដែនមួយទៀតគឺករណីដែលឡែកមួយទៀតកាលពីខែមករា2024ឯណោះលោកថាប់រាំងត្រូវបានសាលាដំបងខេត្តបន្ទាយមានជ័យផ្តន្ទាទោសដាក់ពន្ធនាគារចំនួន6ខែម្ដងរួចទៅហើយប៉ុន្តែទោសនឹងត្រូវព្យួរពេលនេះជាប្រាក់2លានរៀលគឺប្រមាណ$500អាមេរិកពីបទបរិហាកេរជាសាធារណៈនិងបទញុះញង់ឲ្យប្រព្រឹត្តបទអក្រិតជាអាតដោយយោងតាមមាត្រា305អីចឹងទៅមួយឆ្នាំក្រោយមកក្នុងខែមករា2025តុលាការកំពូលសម្រេចតម្កល់ការផ្តន្ទាទោសប៉ុន្តែទម្លាក់ចោលការពិនិត្យជាប្រាក់បទចោទទាំងនេះគឺត្រូវបានធ្វើឡើងតាមបណ្ដឹងរបស់ប្រធានមន្ទីរពេទ្យបង្អែកក្រុងប៉ោយប៉ែតនិងប្រធានសាខាពន្ធដារខេត្តក្រោយពីលោកថាប់រាំងបានចេញផ្សាយព័ត៌មានតាមរយៈសារព័ត៌មានអនឡាញឈ្មោះថាខ្មែរជាដែនដោយស្រង់ប្រភពពីប្រជាពលរដ្ឋដែលចោទប្រកាន់ថាមន្ត្រីទាំងពីរបានប្រព្រឹត្តអំពើពុករលួយរឿងប្រព្រឹត្តអំពើពុករលួយនិងភាពអសមត្ថភាពរបស់មន្ត្រីរាជការនឹងប៉ះមិនបានទេគឺត្រូវតែបញ្ហាដើម្បីគេលៀងខ្លួនប៉ុន្តែយ៉ាងហោចណាស់បើសិនជាធ្វើស៊ើបអង្កេតចឹងដូចរឿងករណីលោកលីយ៉ុងផាត់អីហ្នឹងក៏ល្អដែរបើយកល្អចោតសារប៉ូលីសថៃពីបទបរិហាគេដែរទៅដើម្បីឲ្យរួចខ្លួនដាក់ឲ្យក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការអញ្ចឹងដែរទៅបើអាជ្ញាធរខ្មែរគាត់ចិត្តសឿងណាឥឡូវនេះខ្ញុំស្លេះរឿងនេះត្រឹមប៉ុណ្ណេះហើយចូលដល់ព័ត៌មានទី5មិនជាព័ត៌មានផ្ទាល់ខ្លួនខ្ញុំអត់ចង់ផ្សាយសោះប៉ុន្តែបងប្អូនវាដូចថាវាជ្រុលហួសហេតុពេកដែរពេលខ្លះព័ត៌មាននេះនិយាយអំពីក្រុម MMO គាំទ្ររដ្ឋាភិបាលកម្ពុជាកំពុងព្រួតដៃគ្នាប្រសាព័ត៌មានបង្អែមលៀងមាត់មួងណារ៉េតយ៉ាងម៉េចទៅវិញបងប្អូនពួតដៃគ្នាជាប្រព័ន្ធអូខ្ញុំសុំទោសខ្ញុំភ្លេចជម្រាបជូនបងប្អូនពីរឿងសារព័ត៌មានដែលគេចាប់ធ្វើទុកបុកម្នេញមានអ្នកសារព័ត៌មាន MMO នៅខ្មែរមួយនោះគាត់ផ្ញើសារយ៉ាងម៉េចទៅឃើញគេផ្ញើសារចូល inbox របស់ខ្ញុំព្រោះខ្ញុំ block ពួកគាត់ចូលអស់ទៅវាមិនសូវចូលចិត្តដោយសារតែភាពប្រទេសផ្ដាស់របស់ពួកគាត់ហ្នឹងទៅក៏ឃើញគេផ្ញើនៅក្នុង inbox របស់ខ្ញុំគាត់ថានេះអ្នកសារព័ត៌មាននៅស្រុកខ្មែរខាង MMO នេះគេនាំគ្នានិយាយថាព័ត៌មានរឿងទល់ដែនរឿងអីហ្នឹងដឹងច្រើនដឹងច្បាស់អីហើយប៉ុន្តែអត់ហ៊ានផ្សាយព្រោះអីខ្លាចជាប់គុកអាណាយកបាយឲ្យហូបហើយខ្ញុំសូមសរសើរដោយស្មោះហើយអស់លោកចិត្តទៅរួចហើយចុះបើផ្សាយព័ត៌មានក្រែងផ្សាយព័ត៌មានឲ្យពិតដើម្បីឲ្យប្រជាពលរដ្ឋយកមកដឹងហេតុការណ៍ហើយចុះបើផ្សាយចោះអញ្ចឹងផ្សាយទៅអីវាដូចថាឲ្យតែស្អំចិត្តអាញាធរទៅរួចខ្លួនបានបាយហូបដល់ពេលអត់ចោះហេតុអីលបទទួលទានហ្នឹងក្រៅតែពីធ្វើអារបៀបផ្ដេសផ្ដាស់ហ្នឹង
អស់លោកសិតតែមានចំណេះជំនាញមកកណក៏ដឹកឲ្យរកការងារធ្វើអីពីផ្សេងពីធ្វើអញ្ចឹងអត់បានមកខ្ញុំពងតែឆ្ងល់បើពិបាកណាស់នាំគ្នាដាក់ពាក្យមកអាមេរិកអស់មកវាយតែដុនណាត់ឬក៏កាត់តែកឆាហ្នឹងក៏មួយខែ4-5,000 ដុល្លារដែរឬគ្រាន់តែនាំគ្នាបិទតែខ្ចៅនៅក្នុងរោងចក្រមួយថ្ងៃក៏បានត្រឹម3-4,000អីចាយដែរហេតុអីបើធ្វើឲ្យទៅជាមនុស្សទាល់ច្រកយ៉ាងនេះខ្ញុំពងតែឆ្ងល់បើយើងអត់មានជំរឿសអីបើយើងដឹងតែផ្សាយព័ត៌មានមិនបានយើងផ្សាយទៅអីបើខ្លាចជាប់គុកអត់មាននយោបាយហូបហេតុអីបានធ្វើរបរហ្នឹងហេតុអីបានធ្វើពាក់កដាលទុកពាក់កដាលព័ត៌មានគឺយើងត្រូវផ្សាយពិតតាមប្រតិហេតុបើយើងផ្សាយតែអាណាគេចង់ផ្សាយហើយអាផ្សេងទៀតអត់ផ្សាយចឹងប្រជាពលរដ្ឋមានបានព័ត៌មានពិតមកពីណាដល់ពេលហើយបិទមកនេះខ្លាចអត់បាយហូបអីចឹងទៅខ្ញុំយល់ថាអារឿងអត់បាយហូបហ្នឹងវាកើតឡើងគឺដោយសារព័ត៌មានជីដែរហ្នឹងគេចាប់ធ្វើទុកបុកម្នេញក៏ពិបាកប៉ុណ្ណាពិបាកប៉ុន្តែកុំជ្រើសរើសរបរហ្នឹងទៅបើសិនជាយើងគ្មានភាពក្លាហានគ្រប់គ្រាន់នៅក្នុងការធ្វើរបរហ្នឹងទេទៅធ្វើរបរអីទៅរត់ផាសស្អាតឬក៏របរសមាអាជីវោដែលកុំធ្វើតែចោលហ្នឹងខ្វះអីរបរដែលកាក់កបឬក៏ចង់និយាយថាអាចរស់រៀនមានជីវិតបានដោយធូរចាំបាច់មកធ្វើឲ្យខូចវិស័យសារព័ត៌មានទៅអីហើយមកនិយាយសារអញ្ចឹងខ្ញុំពងតែឆ្ងល់ដែរខ្ញុំអាណិតពួកគាត់ទេខ្ញុំអាណិតខ្លោចចិត្តមិនមែនមិនដឹងតាប៉ុន្តែគាត់ថាឲ្យធ្វើមិនឆៃយើងនឹងនៅក្រៅនឹងអត់មានដឹងនៅស្រុកខ្មែរយើងដឹងតាឲ្យអស់លោកជួយកែតម្រង់ហ្នឹងតែអស់លោកអត់ជួយសោះអស់លោកយកតែម៉ាយកតែសងអាចជ័យធ្លាក់ទឹកឲ្យមកបរិហាររឿងអ្នកនៅក្រៅដែលគេនិយាយថាគេផ្ដេសផ្ដាស់ទៅវិញទៅខ្លួនឯងធ្វើខុសប្រាក់ចាក់ក្រមសីលធម៌អីចឹងដើម្បីតែប្រយោជន៍លុយប្រយោជន៍បុគ្គលសួនតួអត់នយោបាយឲ្យហូបអីចឹងទៅខ្ញុំយល់ប៉ុន្តែកុំធ្វើរបរហ្នឹងអីទៅធ្វើអីផ្សេងទៅមិនស្លាប់ទេបើពិបាកណាស់មានអ្នកព័ត៌មានណាមួយដែលសបោលុយណាថាឲ្យចាំដីចាំចការអីគាត់មួយខែ2-300ជួយគ្នាគាត់ទៅតែមកជួយអីមួងណារ៉េតហ្នឹងពងតែឆ្ងល់មួងណារ៉េតអត់ដាច់បាយនេះពួកគ្នាគាត់ដាច់បាយខ្លាចហ៊ាននិយាយព័ត៌មានពិតជាប់គុកអត់ណាយកបាយឲ្យហូបហ្នឹងទៅចាំចការចាំដីគ្នាគាត់ទៅហេតុអីបើមកជួយក្បាលអីមួងណារ៉េតខ្ញុំពងតែឆ្ងល់ឥឡូវខ្ញុំនិយាយពីក្រុម MMO ដែលគ្រប់គ្រងរដ្ឋាភិបាលកម្ពុជាព្រួតដៃគ្នាបន្សាបព័ត៌មានបង្អែមលៀងមាត់មួងណារ៉េតខ្ញុំអាសូរមែនតើបងប្អូនអាសូរក្រៃអាសូរហ្នឹងអាសូរដោយសារអីគឺអាណិតពួកគាត់ទៅវិញណាអាណិតដែលយកម្នាក់សិកាយកអាពេលវេលាដែលមានតិចតួចដើម្បីជួយផ្សព្វផ្សាយព័ត៌មានអំពីរឿងជាតិយើងដែលខ្វះព័ត៌មានឯករាជ្យអត់យកមួយថ្ងៃមិនដឹងគេឲ្យលុយគាត់ប្រមាណគេជួលគាត់ប្រមាណបានជាមករករឿងអីមួងណារ៉េតហ្នឹងពងតែឆ្ងល់ខ្ញុំអត់មានទៅធ្វើអីរៅឆានឆ្នាំងបាយអស់លោកទេមួងណារ៉េតសប្ងៃនេះផ្សាយព័ត៌មាននេះគឺជាធម្មទានសុទ្ធសាធធម្មទាននឹងខ្ញុំសម្ដៅថាយើងផ្សព្វផ្សាយព័ត៌មានពិតដើម្បីជូនបងប្អូនដើម្បីបំពេញបន្ថែមពេលដែលវិទ្យុអាស៊ីសេរីបិទទេបំពេញបន្ថែមពេលដែលវិទ្យុ VOA បិទអត់មានអ្នកផ្សព្វផ្សាយព័ត៌មានអីអញ្ចឹងទៅបងប្អូនចង់ដឹងព័ត៌មានពិតមួយថ្ងៃទល់ពធគេបោកអា AI ផងគេបោកអីគេបបាក់ចិត្តចឹងងាប់ហើយចឹងមួងណារ៉េតនឹងខំប្រឹងខ្វេះខ្វាយបង្អែមលៀងមាត់មកហ្នឹងអត់មានដែលទៅបំផ្លាញអស់លោកទេអស់លោកខ្លាចព័ត៌មានពិតអស់លោកធ្វើការនៅទីងងឹតណាដល់ចឹងខ្លាចទីភ្លឺណាដល់ពេលខ្លាចទីភ្លឺមករករឿងដុតអាផ្ទះគេនៅទីភ្លឺបំផ្លាញគេហៅថាខ្ញុំប្រើពាក្យអសរោះបន្តិចភាសាខ្មែរថាមិនបានស៊ីឆ្លីឲ្យខ្ទេចគឺបានន័យថាយើងចង់បំផ្លាញឲ្យនរណាមកហ្នឹងគឺបន្សាបព័ត៌មានហ្នឹងឲ្យគេលែងជឿទុកចិត្តប៉ុន្តែខ្ញុំសូមចូលរួមសោកស្ដាយបងប្អូនមួងណារ៉េតអត់ត្រូវការអស់លោកមកផ្សព្វផ្សាយឲ្យមានភាពល្បីល្បាញអីទេអត់ចង់ល្បីអីទាល់តែសោះហើយកុំថាអូមួងណារ៉េតធ្វើនេះដើម្បីបាន like បាន view បាន share ខ្ញុំថាមួងណារ៉េតព័ត៌មានដែលផ្សព្វផ្សាយទៅខ្ញុំបានជួយបងប្អូនខ្មែរច្រើនណាស់ដើម្បីឲ្យបងប្អូនរកទទួលទានបងប្អូនជា MMO អីយកវីដេអូខ្ញុំយកទៅកាត់តយកទៅផ្សព្វផ្សាយដើម្បីបានកាពះទិញទៅដោះគោឲ្យកូនបៅលាក់នឹងលាក់ខ្ញុំអត់ដែលទៅរករឿងអត់ដែលអីទាំងអស់កុំឲ្យតែយកទៅដូរចំណងជើងទៅធ្វើឲ្យគេជេរម្រាយប៉ុន្តែភាគច្រើនគេជេរម្រាយខ្ញុំដោយសារអីដោយសារគាត់កាត់តទៅគាត់យកអាសម្លេងខ្ញុំមែនប៉ុន្តែដូរអា headline នឹងវាខុសប្រឆាចពីការពិតទៅក៏ហក់ព័ត៌មានទៅនិយាយអញ្ចេះនិយាយចុះខ្ញុំអត់ដែលធ្វើអញ្ចឹងទេបងប្អូនមនសិការខ្ញុំអត់ដែលក្បត់ពាក្យថាសរសេរចំណងជើងផ្សេងហូនអ្នកនេះត្រូវគេចាប់ខ្លួនអូលោកហ៊ុនសែនត្រូវគេចាប់មិញហ្នឹងអីចឹងអត់មានពាក្យរបស់មួងណារ៉េតទេព្រៀបសវត្តមកអាមេរិកហ្នឹងត្រូវបានគេចាប់ទាំងគ្រួសារអត់មានមួងណារ៉េតសរសេរព័ត៌មានអញ្ចឹងទេហើយអស់លោកចង់បានយកឈ្មោះខ្ញុំទៅប្រើខ្ញុំអត់ទាំងទៅរឿងផងទៅលៀបឲ្យខ្ញុំនឹងខូចឈ្មោះប៉ុន្តែខ្ញុំមិនទៅជាចាប់ទោសអូដំណើរអីទេរបរទទួលទានបងប្អូនធ្វើចុះតាមសមាជីវោចែកគ្នារស់ទៅអត់អីទេខ្ញុំដូចជាប័ណ្ណចម្រៀងចាស់របស់លោកស៊ីនស៊ីសមុទ្រចឹងបងប្អូនយកទៅកែកលៃអីទៅម្ចាស់ដើមគ្នាគ្មានបានកម្រៃក៏មិនទោសមនិញអីដែរព្រោះអ្វីដែលខ្ញុំចង់បានគឺធម្មទានមិនមែន like and share ដូចអ្វីដែលក្រុម MO គ្រប់គ្រងរដ្ឋាភិបាលមកចោទប្រកាន់ហើយចោទខ្ញុំថាក្បត់ជាតិអស់លោកទាំងអស់ហ្នឹងកំពុងតែក្បត់ជាតិជាប្រវត្តិសាស្ត្រហើយនៅពេលដែលគេផ្សាយអំពីភ្នំទ្របបានទៅថៃឧទាហរណ៍អស់លោកមកថាអ្នកដែលផ្សព្វផ្សាយព័ត៌មានហ្នឹងក្បត់ជាតិនៅពេលដែលយើងការពារថាភ្នំទ្របជារបស់យើងប៉ុន្តែគេយកនេះអាហ្នឹងมันក្បត់ជាតិនៅពេលប្រាសាទតាមាន់ធំគឺជាប្រាសាទរបស់ថៃគេយកអស់ហើយយើងអត់តវ៉ាទាមកគេហើយបើផ្សាយគឺយើងថាធ្វើឲ្យមានការញុះញង់អាហ្នឹងយើងជាក្រុមក្បត់ជាតិតាខ្ញុំអត់ចង់ចោទប្រកាន់បងប្អូនទេក្បត់ជាតិនៅក្នុងន័យថាក្បត់មនសិការរបស់យើងក្នុងការការពារឲ្យថៃយកចោះកុំឲ្យតែមានភាពរពើរពើង
ប៉ះពាល់ដល់ការរួលរំលងរដ្ឋាភិបាលដែលអសមត្ថភាពក្នុងការការពារដែនអធិបតេយ្យរបស់យើងរដ្ឋាភិបាលមិនបានកាត់ដីឲ្យគេជាការពិតមែនហើយមិនមែនជាអំពើក្បត់ជាតិទេប៉ុន្តែការការពារអ្វីដែលជារបស់យើងហើយកុំឲ្យនិយាយហើយបែរទៅជាគិតថាអ្នកណានិយាយថាដីខ្មែរបាត់ទៅថៃគឺជារឿងក្បត់ជាតិអត់មែនអញ្ចឹងទេអត់មែនអញ្ចឹងទេអ្នកដែលក្បត់ជាតិគឺអ្នកដែលព្រមឲ្យថៃយកដីទៅកុំតតាំងនឹងគេអត់ធ្មត់ទៅព្រោះធ្វើមិនយើងចាញ់គេយើងគ្មានកម្លាំងដល់គេអាហ្នឹងបានយើងមិនមែនជាការប្រគល់ទេប៉ុន្តែគំនិតរបស់យើងនេះគឺគំនិតឲ្យដីទៅគេមិនតវ៉ាមិនទាមទារប្តឹងទៅតុលាការ ICJ អាហ្នឹងហើយខ្ញុំនិយាយបែបហ្នឹងបងប្អូនមួយចំនួនហ្នឹងមករករឿងខ្ញុំណាគឺចង់បានដីខ្មែរការពារដែនអធិបតេយ្យម៉ាត់ណាក៏ខ្ញុំចង់ឲ្យប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិម៉ាត់ណាក៏ចង់ឲ្យកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសយកមកសង្កត់កថៃដើម្បីខ្ជិះអារបស់ហ្នឹងមកខ្មែរក្បត់ជាតិអស់លោកលេបចូលខ្ញុំពងតែស្ងល់មកដល់ម៉ោងនេះអត់ទាន់មានប្រភពណាមួយដែលនិយាយតែខ្ញុំនិយាយទៅហើយគឺនិយាយបលឹះទេគឺខ្ញុំដកស្រង់ប្រភពពីសារព័ត៌មានដែលគេផ្សាយលើពិភពលោកអស់លោកទេដែលនិយាយចេះតែថាហើយមកប៉ាតណាប៉ាតណីអូយមានក្រុមបងប្អូនទាំងអស់គ្នាខ្ញុំសូមសំណូមពរបងប្អូនដែលជា fan របស់ខ្ញុំណាមិនបាច់ផ្ញើសារអីដែលអស់លោកទាំងអស់នេះយកមកឲ្យខ្ញុំឮទេបានហើយខ្ញុំអត់ត្រូវការសម្រាមទេព្រោះអស់លោកទាំងអស់នេះគេជួលឲ្យព្រុសទេគេជួលលុយឲ្យព្រុសគ្មានមនសិការគ្មានសម្បញ្ញៈវិចារណញ្ញាណទេគាត់ប្រើសភាវគតិបងប្អូនខ្ញុំសុំទោសសូមអធិស្ឋានដែលប្រើភាសាខ្លះអាចអសរោះឬក៏ប៉ះពាល់ដល់ផ្លូវចិត្តរបស់បងប្អូនដែលកំពុងរិះគន់បង្អែមលៀងមាត់របស់មួងនរ៉េតចង់បង្សាបបើបងប្អូនចង់បន្សាបព័ត៌មានមួងនរ៉េតបងប្អូនត្រូវទៅរករឿងរដ្ឋាភិបាលកម្ពុជាឲ្យលើកទឹកចិត្តឲ្យសារព័ត៌មានឯករាជ្យបើកមកកុំចាប់គេដាក់គុកកុំបិទសារព័ត៌មានឯករាជ្យឲ្យប្រជាពលរដ្ឋខ្មែរមានសិទ្ធិនៅក្នុងការផ្សព្វផ្សាយព័ត៌មានកុំរករឿងគេកុំធ្វើទុកបុកម្នេញអាហ្នឹងបានអស់លោកស្នេហាជាតិឲ្យគេស្ដារសិទ្ធិមនុស្សប្រជាធិបតេយ្យឡើងវិញឲ្យជាតិខ្មែររឹងប៉ឹងអាហ្នឹងបានស្នេហាជាតិមិនមែនចាំតែមកខំចាំតែមកទាញនឹងផលិតឬក៏ជន់ផលិតបន្សាបទេប៉ុន្តែ good luck ចង់បន្សាបព័ត៌មានរបស់មួងណារ៉េតនេះគឺគ្មានថ្ងៃដែលលោកអាចធ្វើបានទេខ្សោះខ្យល់អញ្ចឹងមកខ្ញុំប្រាប់បងប្អូនថាកុំទៅឈឺក្បាលហាលថ្ងៃខាត់ប្រយោជន៍ណាឲ្យតម្លៃពួកគាត់ខ្លាំងពេកព្រោះគេជួលបើពួកគាត់មានមនសិការឧត្តមគតិសម្បញ្ញៈមែនតើណាអត់ត្រូវការពេលវេលានឹងមកនិយាយបន្សាបព័ត៌មានមួងណារ៉េតទេគាត់នឹងប្រើពេលហ្នឹងនិយាយដើម្បីចំណេញដល់កម្ពុជាក្នុងការស្ដារសិទ្ធិមនុស្សជាតបតៃឡើងវិញឬក៏ជួយដាក់បន្ទុកថៃដើម្បីឲ្យខ្ជាក់ប្រាសាទតាមន់ធំខ្ជាក់ភ្នំទ្របវាលច្រកអានសេះអីឲ្យឈប់ឈូសឆាយផ្ទះប្រជាពលរដ្ឋយកដីភូមិព្រៃច័ន្ទអាហ្នឹងបានអស់លោកស្នេហាជាតិដល់ពេលគ្នាខំប្រឹងទប់កុំឲ្យបាត់របស់ដែលមានមកចោទថាយើងស្នេហាក្បត់ជាតិបងប្អូនពិចារណាមើលខ្ញុំមិនទៅតទេហើយសូមម្ដងទៀតកុំផ្ញើសារដែលពួកគាត់ផ្ញើជេរបតិចផ្ដាសាអីខ្ញុំឲ្យខ្ញុំដឹងអីបានហើយខ្ញុំគ្មានពេលសម្រាប់អស់លោកនិយាយទៅពួកគាត់គ្មានតម្លៃសំបីតែបន្តិចដើម្បីឲ្យខ្ញុំគិតពិចារណាឲ្យខាតពេលហើយបងប្អូនក៏មិនគួរខាតពេលដែរអូសរំលងចោលឲ្យអស់ទៅឬក៏ប្លុកចោលឲ្យអស់ទៅកុំឲ្យសាំនៅក្នុងផ្លូវចិត្តព្រោះអីនយោបាយពួកកុម្មុយនីសគឺគេធ្វើឲ្យយើងសាំអញ្ចឹងហើយតែយើងតែរវល់រើសដុំថ្មចោលឆ្កែគឺយើងអត់ដល់គោលដៅទេបងប្អូនខ្ញុំមិនបានចោទអស់លោកនោះថាជាឆ្កែទេគឺខ្ញុំគិតថាជាមនុស្សថ្លៃថ្នូរប៉ុន្តែកុំធ្វើចរិតឲ្យដូចជាសត្វសំណក់បែបហ្នឹងអីឥឡូវនេះគឺខ្ញុំបង្ហាញប៉ុណ្ណឹងចោះខ្ញុំមិនចង់វែងខាតពេលប៉ុន្តែនៅតែខាតពេលបងប្អូនឃើញនៅឥឡូវព័ត៌មាន2 3ចុងក្រោយគឺតាក់ទងរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុថៃលាចេញពីតំណែងក្រោយជាប់សង្ស័យរឿងឆបោកអនឡាញជាមួយនឹងកម្ពុជាគេចេញពីតំណែងខ្មែរយើងចង់ចោតដល់ឋានប្រអិនប្រព្រំទៀតទៅបើដែលឮខ្មែរយើងចោះចេញពីតំណែងមានតែឡើងមកកាងការពារថាត្រូវទៀតខ្ញុំមិននិយាយថាចោតយើងថាសិទ្ធិអ្នកមានទោសមានអក្រិតអីទេប៉ុន្តែថៃគឺគេគ្រាន់តែជាប់សង្ស័យហ្នឹងគឺអនុរដ្ឋមន្ត្រីហិរញ្ញវត្ថុគេហ្នឹងគេលាចេញពីតំណែងថ្ងៃហ្នឹងដោយសារជាប់សង្ស័យជាមួយក្រុមហ៊ុនខ្មែរ BIG នៅខ្មែរណារឿងឆបោកអនឡាញណាអញ្ចឹងគេខ្លាចប៉ះពាល់ដល់គណៈបកនយោបាយគេពេលបោះឆ្នោតបោះអីគេសុកចិត្តចោះចេញពីតំណែងហើយឲ្យអ្នកណាស៊ើបអង្កេតអ្នកណាអីចឹងទៅកុំឲ្យពាក់ព័ន្ធនៅក្រាញហ្នឹងទៀតដូច្នេះនេះគឺជារឿងជាគំរូល្អមួយដែរគ្រាន់តែថាគាត់ប៉ុន្តែគាត់ក៏មិនណយដែរគាត់ចោះចេញពីតំណែងហើយគាត់ថាចាំមើលប្តឹងបរិហាគេវិញតែរត់ឃើញប្តឹងទៅឲ្យគេរកឲ្យឃើញឲ្យវាមានជ្រះឆ្លាស់ទាំងអស់គ្នាអញ្ចឹងទៅអ្នកដែលចោះចេញពីតំណែងនេះគឺឈ្មោះថាលោកវរៈតាន់យ៉ាវងបាទដែលប្រកាសថ្ងៃពុធហ្នឹងចោះចេញពីតំណែងហើយគឺពីអនុរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុដោយសារអីពាក់ព័ន្ធនឹងក្រុមហ៊ុនមួយឈ្មោះថា BIG Group និង BIG Bank ហើយគេថាពាក់ព័ន្ធឈ្មោះBIG Group BIG Bank ហ្នឹងគឺមានពាក់ព័ន្ធឈ្មោះយឹមលាក់ដែលជាមនុស្សចំណិតជាមួយនឹងលោកនាយរដ្ឋមន្ត្រីហ៊ុនសែនហើយលោកយឹមលាក់ហ្នឹងមានឈ្មោះនៅក្នុងបញ្ជីខ្មៅរបស់សហរដ្ឋអាមេរិកនឹងការស្រាវជ្រាវអំពីបទឆបោកអនឡាញហ្នឹងដែរដល់អញ្ចឹងគ្រាន់តែពាក់ព័ន្ធហ្នឹងលោកយឹមលាក់ខ្លួនឯងអត់ទាំងឈឺក្បាលហើយមកឈឺក្បាលអនុរដ្ឋលេខាធិការឬក៏រដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុថៃនេះទៅវិញព្រោះគេគិតថាគេចោះទៅដើម្បីឲ្យដោះស្រាយបញ្ហាយើងនឹងតាមដានរឿងនេះតទៅទៀតព្រោះអីមានសឡកពឹសម៉ាកណូមានពាក់ព័ន្ធលោក Ben Smith ដែលឈ្មោះពេញនោះគឺ Benjamin Mauerberger បាទ Berger ដែលតាក់ទងនឹងរឿងឆបោកអនឡាញហើយសិតតែមនុស្សស្និទ្ធស្នាលនៅក្នុងជួរដោយថាប្រស័យតាក់ទងផ្នែកពាណិជ្ជកម្មអីជាមួយនឹងកម្ពុជារត់ការរត់អីអញ្ចឹងរឿងនេះខ្ញុំនឹងតាមដានតទៀតគ្រាន់តែជម្រាបថា
ថៃអញរឿងនឹងដែរប៉ុន្តែមិនត្រឹមប៉ុណ្ណាថ្ងៃមុនហ្នឹងគឺមានរឿងទៅយកមាត់ញុកយកពាក្យញុកទៅប្រធានាធិបតីកូរ៉េនោះអារឿងថាប្រធានាធិបតីកូរ៉េនិយាយមួយលោកអនុទិនច័ន្ទវរៈគុលអត់មាននិយាយរឿងពាក់ព័ន្ធនឹងតំណាងរាស្ត្រថៃ7នាក់ពាក់ព័ន្ធនឹងការឆបោកអនឡាញនៅកម្ពុជាទេហើយទៅប្រាប់ថាប្រធានាធិបតីកូរ៉េហ្នឹងនិយាយចឹងធ្វើឲ្យស្ថានទូតកូរ៉េនៅថៃហ្នឹងចេញសេចក្តីបំភ្លឺថាបាននិយាយពាក់ព័ន្ធនឹងមន្ត្រីហ្នឹងឥឡូវចេញខ្លួនឯងឃើញទេក៏ចេញបដាហើយដៃចឹងចាប់ផ្ដើមលាឈប់បដាដូច្នេះយើងចាំមើលតាមតទៅទៀតបងប្អូនព័ត៌មានបន្តចុងក្រោយគឺតកតងនឹងអ្នកស្រីបៃថងឋានបងប្អូនដឹងហើយគឺជាប្រធានបកភឿថៃរបស់តកូលថាក់ស៊ីនដែលជាកូនស្រីបង្កើតរបស់លោកថាក់ស៊ីនស៊ីណាវ៉ាត់ហើយដែលត្រូវបានតុលាការធម្មនុញ្ញថៃដកតួនាទីពីនាយករដ្ឋមន្ត្រីដោយសារតែលោកហ៊ុនសែនបញ្ចេញខ្សែអត្ថសម្លេងជាជជែកគ្នាជាសម្ងាត់កាលពីពាក់កណ្ដាលខែមិថុនានោះហើយឥឡូវនេះគឺគាត់អស់តំណែងអស់អីទាំងអស់ជានាយករដ្ឋមន្ត្រីក៏អស់តំណែងជារដ្ឋមន្ត្រីក្រសួងវប្បធម៌ក៏អស់តំណែងបកនេះក៏គាត់មិនអាចទុកបានដែរដោយសារតែវាអាចរាំងស្ទះដល់គណៈបកភឿថៃក្នុងការប្រយុទ្ធឈរឈ្មោះនៅក្នុងការបោះឆ្នោតនេះពេលខាងមុខឥឡូវនេះគឺគាត់ចាប់ផ្ដើមលាចេញពីតំណែងជាផ្លូវការថ្ងៃនេះប៉ុន្តែបកនេះនឹងរើសបានមេថ្មីនៅថ្ងៃទី31ខែតុលា5ថ្ងៃទៀតបងប្អូនតែអ្នកស្រីបៃថងឋានបានបញ្ជាក់ថាតកូលថាក់ស៊ីននឹងមិនមានកូតាសម្រាប់ជាតំណែងនៅក្នុងជួរបកធំចឹងទៀតទេសម្រាប់មួយរយៈសិនកុំឲ្យវាមានព្យុះភ្លៀងអីច្រើនពេកកុំឲ្យគេថាតកូលថាក់ស៊ីននាំចង្រៃដល់ថៃប៉ុន្តែនៅតែមានប្រជាប្រិយប៉ុន្តែដកចេញពីនយោបាយដើម្បីទុកត្រួសត្រាយផ្លូវឲ្យគណៈបកភឿថៃនេះទៅបោះឆ្នោតឲ្យប្រគល់ប្រជែងជាមួយភូមិចៃថៃហើយនឹងគណៈបកប្រជាជនថៃរបស់ Future Forward អីហ្នឹងនៅពេលខាងមុខព្រោះអីអនុទិនច័ន្ទវរៈគុលថារំលាយសភាហ្នឹងយ៉ាងយូរត្រឹមខែធ្នូនេះទេដូច្នេះការបោះឆ្នោតមួយនៅថៃនឹងរៀបចំឆាប់នៅដើមឆ្នាំក្រោយយើងចាំមើលតទៅទៀតបងប្អូនព័ត៌មានចុងក្រោយគឺតកតងនឹងតំណែងថៃនាំចូលខ្មែរដូចទឹកបាក់ទំនប់ពេលដែលយើងនាំគ្នាកំពុងតែធ្វើពហិការបងប្អូនអាសូរមែនតើខ្មែរយើងនឹងនិយាយពីចាញ់បោកថ្នាក់ដឹកនាំនាំគ្នានិយាយពីពហិការស្រស់ទាំងមិនអោយនាំចូលមានតំណែងមួយចំនួនយើងអត់អោយនាំចូលមែនព្រោះយើងហាមឃាត់ជាផ្លូវការរបស់រដ្ឋាភិបាលមកមានប្រេងសាំងរបស់ PTT អីចឹងយើងដឹងហើយមិនចឹងមានបន្លែមានត្រីសាច់អីចឹងក៏ប៉ុន្តែបងប្អូនដឹងថានៅអាកំពង់ផែផ្លូវទឹកហ្នឹងយើងរដ្ឋាភិបាលហាមមែនតែផ្លូវគោកទេព្រំដែនផ្លូវគោកបិទទាំងអស់តែផ្លូវទឹកអត់សោះហើយធម្មតានៅពេលដែលទំនិញវាចាល់តាមផ្លូវគោកចូលមកអត់បានតើវាគេចទៅផ្លូវណាបើយើងអត់ហាមផ្លូវទឹកវាមកកំពង់ផែក្រុងបរសៃនុឡើងជន់ចូលខ្ញុំដកស្រង់សារព័ត៌មានក្នុងស្រុកតាពីរទេហើយខ្ញុំយក AFE ខ្មែរចោះព្រោះពួកគាត់នៅស្រុកចឹងគាត់ដឹងព័ត៌មានហើយខ្ញុំជឿថាព័ត៌មានហ្នឹងគាត់ផ្សាយមិនពិតគេបិទវិទ្យុគាត់ដដែលទេដូច្នេះខ្ញុំទុកចិត្តថាគាត់ផ្សាយពិតចោះហើយខ្ញុំកាត់ចិត្តយកអាព័ត៌មានហ្នឹងអានជូនបងប្អូនចុះព្រោះយើងមិនដឹងទេខ្ញុំទៅរកមើលគេហទំព័ររបស់កណែកំពង់ផែស្វ័យយ័តរបស់ក្រុងបរសៃអនុដែរមិនឃើញរបាយការណ៍ថ្មីសោះប៉ុន្តែខាង AFE ខ្មែរគាត់លើកឡើងចេះថាការនាំទំនិញពីថៃមកកាន់ទីផ្សារកម្ពុជាតាមច្រកកំពង់ផែស្វ័យយ័តក្រុងបរសៃអនុមានការកើនឡើងគួរឲ្យភ្ញាក់ផ្អើលរហូតដល់ជាង 600% នៅត្រីមាសទី3ឆ្នាំ2025នេះចុងឆ្នាំនេះបងប្អូនក្រោយបិទព្រំដែនថៃហ្នឹងគឺកើនឡើងជាង 600% បើធៀបនឹងត្រីមាសទី2ក្នុងឆ្នាំដដែលកាលឆ្នាំមុនណាក្រុមអ្នកជំនាញបានវាយតម្លៃថាកំណើននាំចូលទំនិញពីថៃយ៉ាងគំហុកនេះគឺដោយសារតែថៃបានបង្វែរការដឹកជញ្ជូនទំនិញរបស់ខ្លួនពីផ្លូវគោកមកតាមផ្លូវទឹកក្រោយច្រកព្រំដែនគោករវាងប្រទេសទាំងពីរត្រូវបានបិទទាំងស្រុងដោយសារតែចំនួនព្រំដែនក៏ប៉ុន្តែការដោះដូរពាណិជ្ជកម្មជារួមរវាងប្រទេសទាំងពីរក្នុងរយៈពេល9ខែឆ្នាំ2025សម្រាប់បានទំហំទឹកប្រាក់ជាង$2,900 លានធ្លាក់ចុះ 8% បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2024ធ្លាក់ចុះចំណូលម៉ែក៏ប៉ុន្តែអ្វីដែល AFE ខ្មែរដកស្រង់នេះថារបាយការណ៍របស់កំពង់ផែស្វ័យយ័តក្រុងបរសៃអនុបានបង្ហាញថាការនាំចូលទំនិញពីថៃមកកាន់ទីផ្សារកម្ពុជាតាមច្រកកំពង់ផែស្វ័យយ័តក្រុងបរសៃអនុមានការកើនឡើងយ៉ាងគំហុកនៅក្នុងរយៈពេលចុងក្រោយនេះពោលគឺបន្ទាប់ពីមានការបិទច្រកទ្វារព្រំដែនរវាងប្រទេសទាំងពីរជាក់ស្ដែងនៅត្រីមាសទី3ឆ្នាំ2025ការនាំចូលទំនិញពីថៃមកកម្ពុជាមានរហូតដល់ទៅជាង 17,175 ទូកុងតឺន័រ17,175 ទូកុងតឺន័របងប្អូនមានការឡើង 612.36% បើធៀបនឹងត្រីមាសទី2នៅក្នុងឆ្នាំដដែលនេះទំនិញនាំចូលពីថៃដែលបានកើនឡើងខ្លាំងភាគច្រើនជាប្រភេទអីថ្នាំលាបផ្ទះឬអាគារប្រេងម៉ាស៊ីននិងគ្រឿងយន្តអីជាដើមសារព័ត៌មានក្នុងស្រុកផ្សាយសោះពហិការទៅបងប្អូនដាច់ខ្យល់ស្លាប់ថ្នាក់ដឹកនាំនឹងក៏នាំគ្នាស្រែកពហិការប៉ុន្តែអ្នកណាអ្នកបើកឲ្យចូលអានេះដែលយើងចាញ់បោកអ្នកនយោបាយបងប្អូនចឹងបានថាខ្ញុំប្រាប់ឲ្យថាកុំធ្វើជាឧបករណ៍នយោបាយតែពេលគេត្រូវគ្នាគេមានបញ្ហាអីគេចេញតែសារមួយនឹងយើងធ្វើគេដូចអស់ចាដែរប៉ុន្តែអ្នកណាអ្នកឲ្យមកបើមិនលោកហ៊ុនម៉ាណែតបើកឲ្យមកអ្នកណាបើកឲ្យមកព្រោះគាត់ជានាយករដ្ឋមន្ត្រីបើមិនក្រសួងហិរញ្ញវត្ថុក្រសួងគយក្រសួងអីនឹងឲ្យមកអ្នកណាឲ្យមកហើយចោះអស់លោកទៅធ្វើពហិការផលិតផលហ្នឹងតើបានប្រយោជន៍អីយកមីកញ្ចប់គេយកទៅដុតចោលយកគ្រឿងស្អីទៅដុតចោលគេយកមក 10000 កុងតឺន័រជាងពិចារណាឡើងវិញបងប្អូន
ខ្ញុំមិនតូមនិញនៅក្នុងការធ្វើបរិការអីទេប៉ុន្តែកុំធ្វើបរិការរបៀបជាឧបករណ៍នយោបាយឲ្យដល់ពេលឲ្យអ្នកនយោបាយខ្ចីប្រើតែគេមិនទាំងឈឺក្បាលរឿងហ្នឹងផងហ្នឹងហើយខ្ញុំជឿថារដ្ឋាភិបាលធ្វើនេះគឺជារឿងត្រឹមត្រូវទៅវិញទេវាអត់មានអីដែលត្រូវមកបិទទំនិញគេអីទេយើងទីផ្សារសេដ្ឋកិច្ចទីផ្សារសេរីមានអីក៏បិទតែព្រំដែនដីគោកតាអាព្រំដែនទឹកមានយើងមានតែឆ្លោះគ្នាបិទឯណាដូច្នេះវាមកហូរចូលធម្មតាអញ្ចឹងហើយបានថាកុំឲ្យតែយើងមកអញ្ចឹងសោះហើយយើងធ្វើគ្រាន់បើសិតតែដាក់បដាសាសិតតែរឿងគេសិតតែក្បត់ជាតិសិនអ្នកសុំទៀនប្រើប្រាស់ផលិតផលគេឡាក់នឹងឡាក់បើយើងមិនចង់ប្រើផលិតផលគេក៏មិនប្រើទៅប៉ុន្តែយើងនៅត្រូវការរបស់គេអញ្ចឹងហេតុអីក៏តែយើងបកកាយម៉េចតែខ្ញុំនិយាយទៅថាអូយើងសិតថាយកផលិតផលគេយើងថោកទាបយើងមានដឹកនាំយើងជួនកាលនិយាយថាយើងនឹងអន់ពេកថាខ្វះរបស់គេមិនបានប៉ុន្តែបើកមក10000កុងតឺន័រជាងតាមផ្លូវទឹកហ្នឹងតើអ្នកណាអ្នកបើកហេតុអីបានប្រជាពលរដ្ឋខ្មែរនឹងរងការបោកប្រាស់នយោបាយប្រជាពិធរហូតហើយយើងអត់ដឹងរឿងហ្នឹងយើងនៅតែគិតថាអូត្រូវហើយមហាអស្ចារ្យមហាលូតផ្លោះអញ្ចឹងត្រូវតែតាមគេអាចជ័យធ្លាក់ទឹកមានដឹកនាំថាអញ្ចេះទៀតទៅមានដឹកនាំតែប៉ុន្តែផ្លូវក្រោយគឺគេបើកឲ្យឡើងចំហធ្លុងអានឹងដូចភ្លឺស្រែដែលមានក្តាមកាយប្រឡោះក្រោមធ្លុះធ្លាយយើងទៅបិទនៅឯណាចិត្តទឹកវាហូរស្រោចក៏ជើធ្លុះអញ្ចឹងហ្នឹងហើយបងប្អូនខ្ញុំនិយាយទៅតែយើងគ្មានព័ត៌មានឯករាជ្យចឹងឯងឲ្យរដ្ឋាភិបាលថាអីក៏បានហើយដល់យូរមករឿងមួនរ៉េតក្បត់ជាតិអញ្ចឹងទៅខ្ញុំក្បត់ជាតិកន្លែងណានិយាយពីរឿងអញ្ចឹងណែនាំបងប្អូនដើម្បីឲ្យទទួលបានព័ត៌មានពិតគិតពិចារណាឲ្យត្រូវក្បត់ជាតិកន្លែងណាខ្ញុំតែកាត់ដីឲ្យថៃកន្លែងណាម៉ោងណាក៏ខ្ញុំថ្កោលទោសដែរថៃដែរប៉ុន្តែខ្ញុំបានប្រាប់ឲ្យបងប្អូនមិនមែនរដ្ឋាភិបាលកម្ពុជាមានរឿងជាមួយថៃយើងត្រូវតែសរសើររដ្ឋាភិបាលកម្ពុជាកុំឲ្យនិយាយប្រអាប់រដ្ឋាភិបាលខ្មែររដ្ឋាភិបាលខ្មែរអាក្រក់រលួយតាំងពីដើមទីមកដល់ម៉ោងហ្នឹងចង់ខ្លាយជាអ្នកចិត្តជាខ្ញុំអត់ជំទាស់នៅក្នុងការតតាំងជាមួយថៃដើម្បីបានដីមកវិញអត់មានខ្ញុំគ្រប់គ្រង 100% រដ្ឋាភិបាលកម្ពុជាប៉ុន្តែនៅពេលដែលយើងធ្វើបញ្ហាមកកណ្ដោមកដល់ឥឡូវអត់ធ្មត់អត់អីហើយអត់ប្តឹងគេទៀតតើយើងជាខ្មែរជួយចាប់ប៉ុណ្ណាខ្ញុំថាអត់ធ្មត់អត់អីអត់ទៅខ្ញុំមិនទៅជំទាស់ទេជាជំហររដ្ឋាភិបាលតើហេតុអីបានជាអត់ដាក់ប្តឹងទៅ ICJ ហេតុអីបានជាអត់ប្តឹងទៅតុលាការព្រំទាន់អន្តរជាតិពីរឿងគេសម្រាប់យើងគេធ្វើទុកបុកម្នេញយើងហេតុអីបាននៅតែថ្កោលទោសជូនដំណឹងមិនទទួលយកលក្ខនឹងលក្ខតើបានប្រយោជន៍អីបងប្អូនពិចារណាឡើងវិញហើយបងប្អូនដែលគ្រប់គ្រងគណៈបកប្រជាជនឬក៏រដ្ឋាភិបាលផ្កាប់មុខគិតឡើងវិញបងប្អូនយកសតិសម្បញ្ញៈមនសិការនិងវិចារណញាណញោមមកប្រើកុំប្រើសភាវគតិបងប្អូនយើងជាមនុស្សកុំធ្វើខ្លួនដូចសត្វយើងមានភារកិច្ចក្នុងការជួយគ្នាបន្តិចជាតិសាសន៍ខ្មែរគឺជាជាតិរបស់យើងទាំងអស់គ្នាទេខ្ញុំរស់នៅអាមេរិកខ្ញុំមានជីវភាពរស់នៅសមរម្យល្មមខ្ញុំអត់ត្រូវការអីមកអី like and share ឬអីទេខ្ញុំសុខចិត្តខ្ញុំធ្វើការមានប្រាក់បៀវត្សខ្ញុំធ្វើការស្អីក៏ខ្ញុំរស់ដែរខ្ញុំអត់ត្រូវការមកស្អីណាផ្សព្វផ្សាយដើម្បីឲ្យគេចូល like share ទំព័រខ្ញុំឯងរាល់ថ្ងៃខ្ញុំធ្វើការនេះក្រៅម៉ោងតើបងប្អូនប្រាក់ចំណូលពីសាលាក្រុងឡុងបិចខ្ញុំរស់យ៉ាងស្រួលប៉ុន្តែខ្ញុំអាណិតប្រជាពលរដ្ឋខ្មែរចេះតែធ្វើទៅដើម្បីសុខចិត្តពេលខ្លះធ្វើរហូតដល់សន្លប់ខ្លួនក៏មានដែរដោយសារតែប្រអែមវាច្រើនខ្ទះពេកបងប្អូននេះគេចោទតែខ្ញុំក្បត់ជាតិខ្ញុំចង់បានអីមកវិញខ្ញុំចង់បានឲ្យជាតិយើងនឹងមានព័ត៌មានក្នុងដៃកុំឲ្យរដ្ឋាភិបាលបោកតែប៉ុណ្្នឹងតើជោគវាសនារបស់ប្រជាពលរដ្ឋកម្ពុជាគឺនៅលើដៃប្រជាពលរដ្ឋកម្ពុជា17លានមិនមែននៅលើដៃមនុស្សមួយក្រុមដែលបោកប្រាស់ប្រជាពិធដ្ឋហើយនាំគ្នាបន្សាបព័ត៌មានរបស់មួនរ៉េតថាជាព័ត៌មានក្បត់ជាតិអីទេអស់លោកនឹងរងមនសិការជាស្ដីអស់លោកជាប្រវត្តិសាស្ត្រថាយើងធ្វើជាខ្ញុំបំរើក្បត់ឧត្តមគតិក្បត់មនសិការក្បត់វិចារណញាណហើយប្រើសភាវគតិហើយលោកអស់លោករស់នៅស្រុកក្រៅអ្នកខ្លះរស់នៅស្រុកក្រៅខ្វះការរស់នៅឬគ្រាន់តែយើងទៅរត់តា Uber ក៏រស់ដែរហេតុអីបានលោករស់នៅក្នុងរបៀបជាបញ្ញាក្អែកតាមគេបោះនំប៉័ងឲ្យហូបបែបនេះលោកមិនដល់ថ្នាក់ខ្វះខាតបែបនេះបើខ្វះការងារធ្វើប្រាប់មួនរ៉េតទៅនី9 5000មួយខែខ្ញុំរកឲ្យបានធ្វើទាំងអស់លោកដែលកំពុងតែចោទខ្ញុំថាជាក្បត់ជាតិហើយគិតរឿង MMO មកប្រាប់មួនរ៉េតខ្ញុំនឹងរកការងារឲ្យធ្វើឲ្យបើរកមិនបានណាខ្ញុំហ៊ានដាក់ជីវិតជាមួយអស់លោកផងនៅស្រុកអាមេរិកមិនចាំបាច់មានលិខិតស្នាមបាច់ឯកសារស្អីទេមកទៅនីបើថានៅស្រុកណាអត់បានខេត្តណាអត់បានរដ្ឋណាអត់បានមកឡុងបិចមកទៅនីមកភ្លាមឲ្យមានការងារធ្វើភ្លាម$3000ភ្លាមខ្ញុំនិយាយចឹងខ្ញុំចង់ប្រាប់អស់លោកថាកុំឲ្យប្រើប្រជាពិធដ្ឋនឹងជឿតែគេជឿអស់លោកណាស្ដាយខ្ញុំស្ដាយធនធានយើងតែប៉ុណ្្នឹងហើយចុងក្រោយរឿងតាក់ទងម្នាក់ឯងដឹកលិមួកយកមកបាចស្នាច់ស្រុកខ្មែរហ្នឹងហើយឥឡូវថៃគេកំពុងតែផ្ដាច់ខ្លួនចេញពីគាត់ហើយចង្រៃគ្រប់រឿងយកអាសម្លេងចាក់រឿងខ្មោចរឿងអីគេថាគ្រាន់បើឥឡូវគេចោទប្រកាន់រឿងប្រើអេលីកុបទ័រកតុំរុយរបស់ក្រសួងកសិកម្មនឹងយកទៅធ្វើប្រយោជន៍សួនតួធ្វើឲ្យមន្ត្រីពាក់ព័ន្ធក្រសួងកសិកម្មថៃនឹងប្រឡាក់ប្រលោះឥឡូវចង់រកចែកជើងគ្នាលាពីតំណែងដោយសារតែមនុស្សចង្រៃរូបនេះហើយខ្ញុំនឹងផ្សាយព័ត៌មាននេះបន្ថែមទៀតនៅយប់ថ្ងៃស្អែកបងប្អូនដោយសារតែអស់ពេលវេលាហើយខ្ញុំសូមជម្រាបលាបងប្អូនត្រឹមប៉ុណ្ណឹងរាត្រីសួស្តីបងប្អូននៅស្រុកខ្មែរអរុនសួស្តីបងប្អូននៅទីក្រុងឡុងបិចបាទសូមជម្រាបលា